ទានអាយដុលរដូវកាលទី4វគ្គឡាយសូសប្តាហ៍ទី5បាទសូមជម្រាបជូនថាទោះបីជាពួកគាត់ចាប់ក្រុមបាទមួយក្រុម3នាក់ក៏ដោយប៉ុន្តែលេខកូដសម្គាល់របស់គាត់គឺលេខដដែលដោយការបង្ហាញសមត្ថភាពម្នាក់ម្នាក់នឹងដែរចាដូច្នេះទស្សនិកជនកំភ្លេចលងចាំចាប់ផ្ញើសារគ្រប់គ្រងរបស់បេក្ខជននិងប្រពន្ធរូបនៅពេលដែលចប់នៅការបង្ហាញសមត្ថភាពនៅដំណាក់កាលទី2រួចយើងនៅសល់ក្រុមពេជ្រ3ក្រុមទៀតដែលជាក្រុមទី3សូមទស្សនាដូចតទៅកំឡោះសង្ហានិងមផាមាសប៉ុន្មានអ្នកនេះកំពុងតែរីករាយចំពោះឱកាសដែលពួកគេទទួលបានកំពូលបេក្ខជនសម្ច័ន្ទពលឺណានវីសានិងពៅសេរីមាសហៅមានីតា3អ្នកនេះបានចូលរួមជាមួយគ្នាសាងប្រវត្តិសាស្ត្រថ្មីមួយសម្រាប់ការប្រឡងប្រជែង3អ្នករួមគ្នាច្រៀងចម្រៀងមួយបទពិតជារឿងដែលគួរឲ្យចាប់អារម្មណ៍ Good time Good time Let's start Roll on, pop on, rolling, check.
ច្រៀងជើងថ្មីបងខំត្រូវអីកុំបកែបកាន់ហើយអាយដល់តែច្រៀងជើងថ្មីបងខំត្រូវអីកុំបកែបកាន់ជ្រៀងផ្អើលបនភូមិចាក់មេឃអាណានាំងចុះឯកសឹកគ្នាលាន់ថាខ្ញុំសង្ហាចេះច្រៀងអាចបីតែមកលេងគីតាក្រមុំក្បែរផ្សារថាចេះនឹកឃើញចេះច្រៀងចាំបីតែមកលេងគីតាក្រមុំក្បែរផ្សារថាចេះនឹកឃើញតន្ត្រីជាតិជុំរំពងញ៉ភូមិសាច់សតឺសាសាច់សតឺសាហើយបងអូនដល់ហើយស្រែកហៅដល់ហើយប្រាប់ថាមេសាដល់ហើយជើងរាប់ទៅអស់គ្នាបងអូនជើងជើងជើងរលកបោះបោះប្រលែងចិត្តរលកបោះបោះប្រលែងអ្នកជំនោបោះតែពីមកលេងបោះរលកបោះបោះប្រលែងចិត្តរលកបោះបោះប្រលែងអ្នកជំនោបោះតែពីមកលេងបោះរលកបោះបោះប្រលែងចិត្តរលកបោះបោះប្រលែងអ្នកជំនោបោះតែពីមកលេងបោះរលកបោះបោះប្រលែងចិត្តឯណែកំផ្លោងផ្លោងងាយអាណំព្រាលេងខំតាតាំងចិត្តបរិសុទ្ធឯណែជារោមាំបាយឆាឆារាឆារាមុំបងបើបើកំមុំបងហាអឺឯណែកំផ្លោងផ្លោងងាយអាណំព្រាលេងខំតាតាំងចិត្តបរិសុទ្ធឯណែជារោមាំបាយឆាឆារាឆារាមុំបងបើបើកំមុំបងចាប៉ៃប៉ុនភូមិចាមើលបាទៅទេសភាពខាងក្រោយទោះបីជាមិនទាន់ដល់ចូលឆ្នាំនឹកឃើញបាទទៅហើយចាប៉ុន្តែបន្តិចទៀតនេះយើងចូលដល់ពិធីបុណ្យភ្ជុំបិណ្ឌហើយចាជុំហើយបាទចូលដល់នៅអូនិយាយទៅនៅកឋិននៅស្រុកច្រើនទៀតច្រើនទៀតប៉ុន្តែមិនទាន់ដល់អារម្មណ៍រំភើបប៉ុណ្ណឹងបាទតាមរយៈបទចម្រៀងរបស់បេក្ខជនដែលគាត់ច្រៀងបែបយ៉ាងសុំសរសើរចាសុំសរសើរជាពិសេសសហការគ្នាបានល្អមែនតើបើស្រីមាសនេះរត់ស្ទុនបត់ទុនមកអូយអស្ចារ្យបងប្អូនចាតោះឥឡូវនេះយើងចង់ដឹងពីអារម្មណ៍របស់គណៈកម្មការរបស់យើងផ្ដើមពីចិត្តកញ្ញាសុំឲ្យទៀតមកមានអារម្មណ៍ថា
ភញាក់ផ្អើលហើយរំភើបខ្លាំងមែនទែននឹកស្មានមិនដល់ក្របពេជ្រដ៏មានតម្លៃរបស់ Cambodian Idol ក្នុងយប់នេះអរគុណចាបេក្ខជនទាំងអស់គឺពិតជាធ្វើបានល្អបង្ហាញមកដោយភាពជឿជាក់ហើយខ្ញុំនិយាយមែនខ្ញុំមើលទៅមិនមែនជាការប្រឡងប្រជែងមិនមែនជាការប្រឡងប្រជែងដោយមើលការសម្ដែង concert ដ៏អស្ចារ្យពីកម្ពុជាតារាចម្រៀងខ្ញុំយល់ថាបងប្អូនក៏មានអារម្មណ៍បែបហ្នឹងអារម្មណ៍រំភើបមិនមែនចេះតែអាចធ្វើទៅបងប្អូនសប្បាយចិត្តទេការសម្ដែងមួយនេះគឺជាការសម្ដែងចេញមកដោយសមត្ថភាពដោយភាពជឿជាក់ដោយភាពពិតប្រាកដហើយមួយទៀតគឺបងអូនបានរៀបចំខ្លួនក៏ដូចជាជ្រើសរើសនៅបទចម្រៀងទាំងសម្លៀកបំពាក់ទាំងកាយវិការនៃការបង្ហាញចេញមកមើលទៅដូចតារាចម្រៀងអាជីពជាង10ឆ្នាំអញ្ចឹងមិនមែនទៅប្រឡងប្រជែងក្នុងថ្ងៃនេះទេប៉ាកែមែនតើប៉ាកែមែនតើចាចាញ៉ាំសំឡេងហោបែបនេះខ្ញុំធ្លាប់តែឮនៅក្នុងកម្មវិធី Best of the Best ប៉ុន្តែថ្ងៃនេះខ្ញុំបានឮនៅក្នុងកម្មវិធី Cambodian Idol អូយអញ្ចឹងការសម្ដែងរបស់អ្នកទាំងអស់គ្នាក្នុងយប់នេះខ្ញុំរំភើបខ្ញុំចង់និយាយពាក្យមួយម៉ាត់នឹងម្ដងទៀតថាបើទោះនេះជារដូវកាលចុងក្រោយដែលគណៈកម្មការអុកសកុនកញ្ញាអង្គុយនៅទីនេះតែខ្ញុំសប្បាយចិត្តនឹងមានមោទនភាពអូខេអរគុណសុកសិលលីនបាទគណៈកម្មការសុកសិលលីនមិនដែររំមិនដែរពេលនេះបាទសុំជើញបាទសុំជើញអរគុណច្រើនពីរក្រុមនេះខ្លាំងមួយក្រុមនេះក៏ខ្លាំងដែរបងហ៊ាននិយាយបែបនេះបងមានអារម្មណ៍ថាដូចកំពុងមើលតារាចម្រៀងល្បីសម្ដែងឲ្យពួកបងមើលចាន េះហើយចាស់បានន័យថាសំឡេងគ្រប់ត្រយើងអត់បង្ខំយើងអត់អង្វរយើងអត់ទទូចទេគឺចេញស្ដែងពីទឹកចិត្តរបស់បងប្អូនដែលស្រឡាញ់បងមានអារម្មណ៍ថាថ្មីត្បិតតែនារីម្នាក់បុរស២នាក់តែអ្នកទាំង៣សាមគ្គីគ្នាបានល្អចាស់អែមបងចូលចិត្តជូនពរឲ្យជោគជ័យទាំងអស់គ្នាអរគុណសូមជ័យចាស់ចាច់នំបាយរ៉ែតអូយស្រក់ទឹកភ្នែកអូយបងប្អូនបានរំភើបពេកបាទក្នុងនាមជាគណៈកម្មការមួយរូបអរគុណនៅវគ្គមុនមុនខ្ញុំបានសួរពួកគាត់ថាខ្ញុំបានប្រាប់ទៅពួកគាត់ថានេះគឺជាការពិតមិនមែនជាសុបិនទេប៉ុន្តែខ្ញុំបានសួរពាក្យនេះមកខ្លួនឯងវិញថានេះគឺជាសុបិនឬក៏ជាការពិតខ្ញុំពិតជាលើកដៃអរគុណដល់ទស្សនិកជនទាំងអស់ដែលមានវត្តមាននៅទីនេះក៏ដូចជានៅតាមគេហដ្ឋានដែលបានបង្កើតប្រវត្តិសាស្ត្រថ្មីមួយទៀតនៅក្នុងវិស័យប្រឡងចម្រៀងនៅកម្ពុជាយើងទាំងអស់គ្នាពិតជាខានឮសូអ
ពិតជាការលឺសូរសម្លេងបែបហ្នឹងអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែយើងបានលឺសូរសម្លេងដែលកើតចេញពីការស្រឡាញ់ដ៏អស្ចារ្យនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4នេះអរគុណអរគុណមែនទែនអរគុណដល់កម្មវិធី Cambodian Idol រដូវកាលទី4អរគុណដល់អ្នករៀបចំកម្មវិធីដែលឲ្យខ្ញុំមានវត្តមានមកជួបនៅព្រឹត្តិការណ៍ដ៏អស្ចារ្យនៅក្នុងរាត្រីនេះហើយជាពិសេសក្នុងនាមជាគណៈកម្មការមួយរូបខ្ញុំសូមលើកដៃអរគុណដល់ពុកម៉ែបងប្អូនដែលផ្ដល់ការស្រឡាញ់និងគាំទ្រដល់ពេញទំហឹងដែលបង្ហាញទៅកាន់ឆាកអន្តរជាតិថាកម្ពុជាអាចដល់ពិតជាជោគជ័យមិនចាញ់ប្រទេសផ្សេងៗហើយមួយទៀតអរគុណដល់បេក្ខជនទាំង9រូបអស់ពីបេះដូងរបស់បងដែលបងប្អូនទាំង9រូបបានប្រឹងប្រែងទាញយកក្តីស្រឡាញ់ពីមហាជនទូទាំងប្រទេសយកឈ្នះយកឈ្នះនៅទឹកចិត្តផ្ទុយពីការស្រឡាញ់បានជូនពរឲ្យបងប្អូនទាំងអស់គ្នាមានអនាគតរុងរឿងទោះជោគជ័យឬមិនជោគជ័យតែថ្ងៃនេះអ្នកទាំងអស់គ្នាបានសាងប្រវត្តិសាស្ត្រថ្មីសម្រាប់កម្មវិធីរបស់យើងបាទអរគុណបាទចៅសុវណ្ណរាជអរគុណខ្មែរអាចធ្វើបានអរគុណខ្លាំងណាស់អរគុណមែនតើអរគុណអរគុណសម្រាប់បងប្អូនទាំងអស់គ្នានេះបញ្ជាក់ប្រាប់ថាប្រជាជនខ្មែរយើងគឺស្រឡាញ់គ្នាខ្លាំងមែនតើស្រឡាញ់មែនអត់សូមឲ្យខ្លាំងខ្លាំងទាំងអស់គ្នាមកនៅទៀតមកអរគុណសម្រាប់ក្តីស្រឡាញ់អរគុណខ្លាំងណាស់ខ្ញុំរំភើបជាមួយបេក្ខជនទាំង9រូបជាពិសេសបងប្អូនទាំង3នាក់ក្របពេជ្រទាំង9ក្របរបស់ខ្ញុំអ្នកទាំង3ធ្វើបានយ៉ាងល្អនៅក្នុងកម្មវិធីរបស់យើងខ្ញុំរំភើបអ្វីដែលក្នុងចិត្តរបស់ខ្ញុំគឺបងបងគាត់បាននិយាយហើយសិល្បៈគឺត្រូវការសំខាន់គឺសំឡេងគ្រប់ត្រក្តីស្រឡាញ់ហើយសំខាន់ថ្ងៃនេះបងប្អូនគឺស្មើដៃគ្នាបានយ៉ាងល្អសាងប្រវត្តិសាស្ត្រមួយសម្រាប់កម្មវិធី Cambodian Idol ហើយថ្ងៃនេះផ្ទាល់ក្រុមចុងក្រោយរបស់យើងគឺរំលឹកនៅខ្មែរភាពជាខ្មែរច្រើនតែសំខាន់នោះគឺចាប៉ីរបស់យើងហោឲ្យចាប៉ីរបស់យើងមួយទៀតមកខ្ញុំស្រឡាញ់ប្រជាជនខ្មែរទាំងអស់គ្នាបាទបាទអរគុណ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 ខ្លាំងណាស់អ្នកទាំង3អ្នកធ្វើបានយ៉ាងល្អសម្រាប់ថ្ងៃនេះគុណសម្បត្តិរបស់អ្នកទាំង3ធ្វើបានយ៉ាងល្អនិយាយចំអ្នកទាំង9អ្នកសម្រាប់3ក្រុមនៅក្នុងយប់នេះធ្វើបានយ៉ាងល្អហើយអ្នកទាំង3សហការគ្នាបានយ៉ាងល្អសំខាន់នោះគឺហាក់ដូចជាមើលខុនសឺតអញ្ជើញពួកខ្ញុំទាំង4អ្នកឡើងទៅលេងជាមួយរួមសប្បាយជាមួយផ្ដល់នូវភាពរីករាយនៅក្នុងរាត្រីនេះពិតជាមានអនុស្សាវរីយ៍យ៉ាងល្អសម្រាប់បេក្ខជនទាំង9អ្នកទោះបីជាអ្នកទាំងក្នុងចំណោមអ្នកទាំងអស់គ្នាមិនបានទៅដល់វគ្គ semi final ឬមួយក៏ទៅដល់វគ្គប្រាច់ប្រត់ក៏ដោយតែអ្នកទាំងអស់គ្នាបានឈ្នះនោះគឺឈ្នះទឹកចិត្តមហាជនទាំងអស់គ្នានៅក្នុងយប់នេះអរគុណអរគុណខ្លាំងណាស់អរគុណអរគុណដល់គណៈកម្មការទាំង4រូបដែលបង្ហាញអំពីអារម្មណ៍ពិតនៅក្នុងរាត្រីនេះអាចនិយាយបានថា Cambodian Idol រដូវកាលទី4បានបំបែកឯកតកម្ម
សម្រាប់កម្មវិធី Cambodian Idol ដែលមានទស្សនិកជនគាំទ្រច្រើនបងអបអរសាទរវ៉ាវប៉ុន្តែសម្រាប់ក្រុមពេជ្រតែ9ក្រុមនៅឡើយមិនទាន់ដឹងលទ្ធផលថាតើយ៉ាងណាទេសូមបងទាំង3បាទនិយាយទៅកាន់ live ទីកន្លែងបាទបាទអរគុណCambodian Idol រដូវកាលទី4វគ្គ Live Show សប្តាហ៍ទី5